Welcome to Sopheak KH channel. Just the update that our plan just growing some new, yes, and grow some new, and if you see the small leaf, and it is red color. That this kind we have two, blue, green color and red color. It is a female and male, yeah, friend. But in my country, they believe that is a display or for display in front yard for attracting the guests. We can keep it in your shop to attract the guests come again to buy your goods or to buy your something, yeah. ហ្នឹងហើយបងប្អូនជំរាបសួរថាអានេះគេហៅថាដើមប្រទាស្លាកកៃក្រហមបងប្អូនណាប្រទាស្លាកកៃតែជំនឿខ្មែរយើងដែលខ្ញុំតែងតែប្រាប់បងប្អូនគាត់ចង់អាប់ដេតតិចដោយសារតែដើមនេះគឺគេពេញនិយមកន្លែងដាក់តាំងលំអកន្លែងរស់ស៊ីបាទហើយប្រទានេះគឺมันងាយដាំទេបងប្អូនសូមជម្រាបប្រាប់បងប្អូនថាអត់ងាយដាំរស់ទេបាទហើយរដូវវាមកដោះពេលណាពេលអីបាទហើយពណ៌ក្រហមបងប្អូនណាបាទយើងមានពណ៌ក្រហមហើយវាអត់ខ្ញុំមិនដឹងថាវាមានផ្កាអត់ទេណាប៉ុន្តែគាត់ថាដើមនេះស្អាតមែនតើបាទស្អាតបាទហើយពេញនិយមហើយហ្នឹងហើយបងប្អូនការដាំរបស់វាគឺវារឹសវានេះមើលមកវានេះវានៅលើគោកឯណាបាទហើយរដូវភ្លៀងបានវាចេញផ្កាមកហើយគេលំអគេជំនឿទៅលើការជឿណាអុចធូបអុចអីទៅហើយជាការតាក់ទាញជាហងស៊ុយនាំភ្ញៀវបាទនាំជៀវមកទិញឲ្យកន្លែងយើងទៀតណាចូលជាពិសេសកន្លែងយើងរកស៊ីហ្មងបាទមកថាកន្លែងអីទេឲ្យតែកន្លែងរកស៊ីលក់ដូរផ្កាយដើមនឹងបាទប្រទីស្លាកកៃក្រហមបាទញីគឺខ្ញុំអត់មានទេបងប្អូនតខ្ញុំទៅជីទិញបាទនិយាយទៅទិញគេហ្មងពេលនិយាយពេលទិញហ្មងទៅជាវគេសំគេទិញគេបាទចង់អត់បានតែថាខ្ញុំដាំម្ដងងាប់មួយសាទៅខ្ញុំដឹងបទពិសោធន៍នៃការដាំដើមនឹងបាទហើយស្អាតមែនតែនហើយហ្នឹងហើយបងប្អូនពណ៌ក្រហមហើយចំពោះរុក្ខជាតិនៅទីនេះគឺសិតសឹងតែជាឱសថបុរាណផងដែរហើយគឺជាឱសថគឺជារុក្ខជាតិដែលយើងជំនឿប្រទាលផ្សេងនៅក្នុងនោះជាមួយប្រទាលប្រឈ្នះប្រទាលពោះប្រទាលបង្រួមស្បូនបាទហើយមានទេវតា8ទិសរាំងសាបបន្លាមានយិនសិនស្រុកបាទមានដើមតនិចឃ្មុំដែលជាថ្នាំមហារីកបាទមានមជុលពេជ្រមានមជុលពេជ្រដែលជាថ្នាំបញ្ចុះឈាមបាទដោយការផ្សំដោយការដាំរបស់ខ្ញុំបាទ so very that is that all plant this plant this is my favorite that I like, yeah, for propagating and for cutting for grafting is by myself that I live it. I make it to keep some plant that is related regarding to medicine and for the lucky plant for you that can display set up in the front desk, set up in the front yard for the attractive the people, attractive the guests come to the shop, yeah, to buy the goods, yeah. ហ្នឹងហើយបងប្អូនអានេះយើងរៀបយើងមើលឃើញក្នុងនេះមានដើមប្រទាលដែលសិតសឹងតែជាប្រទាលដែលតាក់ទាញណាប្រទាលតាក់ទាញហើយជម្រាបថាបងប្អូនខ្ញុំធ្វើវីដេអូនេះមិនមែនដើម្បីថាប្រយោជន៍អ្វីមួយទេគឺដើម្បីប្រយោជន៍រួមបាទនិយាយទៅគឺខ្ញុំធ្វើវីដេអូនេះគឺធ្វើឡើងដើម្បីឲ្យបងប្អូនស្គាល់រុក្ខជាតិនីមួយហើយសិតសឹងតែជារុក្ខជាតិដែលពិបាករកបាទហើយបើសិនជាបងប្អូនឃើញប្រទាលអ្វីមួយគឺសូមឲ្យបងប្អូនជួយ comment មកណាជួយ comment ឲ្យចង់ដឹងប្រទាលបាទនេះប្រទាលមនោរិស័យបាទផ្កាវាស្អាតមែនតើបាទហើយយើងមានជាដើមសម្រក់ទឹកបាទដើមសម្រក់ទឹកនេះគឺជាហេតុថ្នាំហើមដៃហើមជើងបាទបងប្អូនហើមដៃហើមជើងរលាកបាទហ្នឹងហើយហើមដៃហើមជើងណាយកមកនេះទៅយកមកលាបទៅបាត់ហ្នឹងហើយហើយយើងនេះខ្ញុំដាំផ្ទាល់ដីខ្លះដើម្បីបន្តពូជបងប្អូនណាខ្ញុំដាំផៅនេះដើម្បីខ្លះជួនកាលខ្លះខ្ញុំដាំដើម្បីចែកជូនបងប្អូនទាំងអស់គ្នាតាមបងប្អូនត្រូវការហើយវាមានប្រទាលមៀតសខ្លះនេះខ្ញុំទុំដាំទេណាមៀតសមានប្រទាលថ្លើមឆ្កែខ្មៅបាទខ្ចីខ្មៅហ្នឹងបាទដូចគ្នា
ba xong ở côn này sừng khum thà bông ôn nâng bàn chốt bàn score từng ngọc ní vậy đại trong dưới cứ trong này dây tập bát tiền đi mùi đề bà bát tiền này khơi sạch mình tên chào đó bà nhưng khơi chào sạch bà có hòm sạch đại trong số lánh bà nâng ấy à côn chán thank you for support my channel from the beginning and to the end thank you bye bye